បានហើយនាងស្រីរតឈប់ដើរបំផ្លាញគេទៀតទៅហេតុអីក៏ចរិតនាងអាក្រក់បែបនេះហាបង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 សម្លាញ់ហេតុអីក៏បងនាំលោកមេភូមិមកទីនេះដែរអញ្ចឹងមិនមែនគេនាំយើងទេគឺយើងទៅនាំគេមកនឹងណាបងថ្លៃតើមានរឿងអីទៅឯងកុំជឿបងស្រីឯងឲ្យសោះនាងនេះសាហាវខ្លាំងណាស់នាងប្រហែលជាកើតរោគវិកលចរិតហើយនាងចូលចិត្តចាក់រុកគេធ្វើយ៉ាងណាឲ្យតែគ្រួសារគេឆ្លោះគ្នាមិនខ្វល់ថាគ្រួសារអ្នកណានោះទេទោះបីជាបងប្អូនសាច់ញាតិឯងក៏នាងធ្វើអញ្ចឹងដែរដឹងទេហេតុអីបានជាបងដេញនាងចេញពីផ្ទះព្រោះតែនាងចាក់រុកឪពុកក្មេកឲ្យឆ្លោះគ្នាជាមួយម្ដាយក្មេកអូនោះមែនហើយអីក៏សាហាវខ្លាំងម្ល៉េះអូការប៉ិនអញ្ចឹងតើតើបានជាបងថ្លៃដេញគាត់ចេញពីផ្ទះហើយពេលនេះគាត់ក៏មកចាក់រុកឲ្យខ្ញុំនឹងស្វាមីឆ្លោះតោះតែងគ្នាទៀតនេះបើសិនជាប្តីរបស់បងមិនមកទេម្ល៉េះខ្ញុំមកក៏ត្រូវលែងលះជាមួយនឹងស្វាមីបាត់ទៅហើយរឿងបងថ្លៃស្រីសេរីរតរស់នៅពុំសូវមានសុភមង្គលនោះទេព្រោះតែប្តីឧស្សាហ៍ដេញនាងចេញពីផ្ទះខ្លាំងណាស់ខុសពីប្អូនប្រុសរបស់នាងឈ្មោះសំណាងមានគ្រួសារមួយយ៉ាងកក់ក្ដៅហើយរស់នៅមានសុភមង្គលខ្លាំងណាស់ព្រោះតែមានប្រពន្ធម្នាក់ឈ្មោះនីតាជាស្ត្រីគ្រប់លក្ខមូលហេតុនេះហើយទើបធ្វើឲ្យសេរីរតមានការច្រណែននឹងប្អូនប្រុសហើយចាប់ផ្ដើមបំបែកបំបាក់ចាក់រុកគ្រួសារប្អូនប្រុសឲ្យបែកបាក់គ្នាហើយព្រឹកទៀតហើយព្រឹកទៀតហើយតើមានរឿងអីហេតុអីក៏បងដល់ដង្ហើមធំទាំងព្រឹកព្រលឹមអូលបែបនេះគឺចង់និយាយថាឲ្យតែពេលព្រឹកគឺបងត្រូវតែបែកពីអូនបងពិតជាធុញទ្រាន់ពេលវេលានេះខ្លាំងណាស់គ្រាន់តែរឿងនឹងសោះក៏បងដល់ដង្ហើមធំទៅហើយបងត្រូវតែខិតខំប្រឹងធ្វើការរកប្រាក់ឲ្យបានច្រើនអូនក៏នៅផ្ទះខិតខំប្រឹងធ្វើម្ហូបសម្អាតផ្ទះសម្បែងដូចគ្នាដែរមិនអីទេអូនសំឡាញ់ថ្ងៃនេះត្រូវតែធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ឲ្យបងញ៉ាំណាពេលថ្ងៃបងត្រឡប់មកវិញហើយចុះបងចង់ពិសាអីទៅចាំអូនធ្វើជូនបងគិតមើលសិនអូសំឡងមកជូក្តាតទៅអូនព្រោះថាខានធ្វើសំឡងនេះយូរហើយអូមែនហើយអូននេះខានធ្វើសំឡងនេះឲ្យបងពិសាយូរហើយមិនអីទេចាំអូនទៅទិញកូនត្រីហើយនឹងក្តាតលាយជាមួយកំពឹសបងចូលចិត្តដែរទេបងចូលចិត្តណាស់ប៉ុន្តែអូនឯងមើលស្រួលបួលប្រយ័ត្នអាដើមក្តាតនឹងច្រឡំជាមួយនឹងដើមត្រាវណាកាមុនច្រឡំយកមកធ្វើញ៉ាំមានអីរមាស់កណាកំភៃអីបងដោយសារតែកាលពីមុនអូនមិនសូវស្គាល់តែឥឡូវនេះអូនស្គាល់ច្បាស់ខ្លាំងណាស់មិនឲ្យអ្នកលក់បោកប្រាស់អូនបានទៀតនោះទេបើអញ្ចឹងថ្ងៃនេះបងឆ្ងាញ់មាត់ហើយបងប្រញាប់ទៅបំពេញការងាររបស់បងទៅប្រយ័ត្នក្តៅអូនក៏ត្រូវដល់ម៉ោងទៅទិញម្ហូបដែរបានបានអូនសំឡាញ់បើអញ្ចឹងបងចេញទៅហើយបន្លែអើយបន្លែស្រស់ស្រស់ទើបតែបេះមកពីចំការថ្មីថ្មីជួយទិញម្នាក់មកខាំពីក៏បានដែរអើយស្ងាត់បែបនេះខ្ញុំបានប្រាក់ឯណាទៅវត្តទៅសិលនេះនោះចប់ហើយយាយអុកមានបន្លែណាស្រស់ស្រស់ដែរទេមានសុទ្ធតែបន្លែស្រស់ទាំងអស់ណានីតាឯងមើលចុះពេញចិត្តមួយណាប្រាប់មកយាយនឹងថ្លឹងឲ្យផ្លែតខ្ញុំចូលចិត្តមកទិញបន្លែកន្លែងយាយណាព្រោះថាយាយគឺជាអ្នកលក់ស្មោះត្រង់បន្លែសល់ប្រាប់ថាសល់បន្លែថ្មីប្រាប់ថាថ្មីធ្វើជាអ្នកលក់មិនថាមុខរបរតូចតាចឬក៏ធំដុំទេយើងត្រូវតែស្មោះត្រង់ជាមួយអតិថិជនការគោរពពាក្យសម្ដីនេះណាគឺសំខាន់ខ្លាំងណា
បើអញ្ចឹងយាយច្រកក្តាតឲ្យខ្ញុំ3ខែមកឯងទិញក្តាតយកទៅស្លោមជូរមែនទេនីតាចាយាយគឺតែងយកទៅស្លោមជូរកូនត្រីប្តីខ្ញុំគាត់កំងជាពិសេសភរិយាល្អតម្រូវចិត្តស្វាមីអើល្អណាស់មិនអីទេចាំយាយច្រកឲ្យឈឺចាប់ខ្លាំងណាស់មិនគួរទេហេតុអីទៅបានជាហ៊ានដេញឯងចេញពីផ្ទះបែបនេះរៀបការរស់នៅជាមួយគ្នាពីដំបូងឡើយស្រឡាញ់គ្នាល្អងល្អើណាស់ការបានតែ 5-6 ឆ្នាំសោះចាត់ទុកឯងដូចឆ្កែដូចឆ្មាដេញឯងចេញរៀបកៅស្ទើរតែមិនទាន់ចប់ហើយឥឡូវនេះខ្ញុំគួរតាណាទៅមិនហ៊ានទៅរកម៉ែទេខ្លាចម៉ែនឹងពុកគាត់ពិបាកចិត្តអូនឹកឃើញហើយខ្ញុំគួរតែទៅរកផ្ទះប្អូនប្រុសព្រោះថាប្អូនប្រុសគេប្រកាសជាអាចឲ្យខ្ញុំជ្រកកោនបានមួយរយៈពេលខ្លីអេបងស្រីនេះបងមកលេងម៉ែមែនទេប្អូនប្រុសបងមិនបានមកលេងម៉ែទេគឺបងត្រូវប្តីដេញចេញពីផ្ទះហើយថាម៉េចនឹងនេះបងថ្លៃដេញបងចេញពីផ្ទះទៀតហើយហើយហេតុអីក៏គាត់ជួចចិត្តធ្វើបែបនេះខ្លាំងម្ល៉េះធ្វើយ៉ាងម៉េចទេផ្ទះនឹងគឺជាផ្ទះរបស់គេចង់ដេញព្រឹកក៏ដេញយប់ក៏ដេញបងឈឺចាប់ណាស់លើកនេះមិនដឹងថាពេលណាទៅត្រូវគ្នាវិញទេបងសុំផ្ទះឯងជ្រកកោនមួយរយៈពេលខ្លីបានដែរទេប្អូនប្រុសបានមិនអីទេបងស្រីប៉ុន្តែបងត្រូវតែនិយាយជាមួយគាត់ទៅកុំឲ្យគាត់ទម្លាប់ដេញបងចេញពីផ្ទះបែបនេះអីធ្វើអញ្ចឹងយូរយូរទៅមិនល្អទេណាខឹងគ្នាបន្តិចបន្តួចក៏ដេញចេញពីផ្ទះដែរហើយខ្ញុំមិនយល់ពីគ្រួសារបងសោះត្រូវហើយប្តីបងចោលមួយសៀតណាខឹងបន្តិចបន្តួចក៏ដេញបងចេញពីផ្ទះដែរឡើងខ្លាយទៅជាទម្លាប់ហើយឯងដឹងទេមុននឹងដេញមកណាដៀលបងសពគ្រប់បងឈឺចាប់ខ្លាំងណាស់មិនហ៊ានយកគ្រឿងនេះទៅប្រាប់ម៉ែនោះទេអូមែនហើយបងស្រីអាកុំឲ្យពុកម៉ែដឹងឲ្យសោះណាព្រោះថាពួកគាត់ចាស់ហើយណាមួយពួកគាត់ឈឺទៀតផងបើសិនជាដឹងថាបងជួបវិបត្តិនៅក្នុងគ្រួសារគាត់រឹតតែពិបាកចិត្តបងមិនហ៊ានប្រាប់ឲ្យគាត់ដឹងទេហើយក៏មិនហ៊ានទៅរកគាត់ដែរដូច្នេះហើយទៅបានជាបងមករកឯងហ្នឹងណាប៉ុន្តែណែខ្ញុំនៅក្បែរពុកម៉ែអញ្ចឹងបើសិនជាបងនៅផ្ទះខ្ញុំត្រូវតែនៅក្នុងផ្ទះកុំឧស្សាហ៍ចេញដើរទៅក្រៅពេកណាខ្លាចគាត់ដឹងរឿងនឹងឯងកំភៃអីបងមិនចេញក្រៅដើរប្រេះផ្ដាសនោះទេបងខ្លាចណាស់ខ្លាចពុកហើយនឹងម៉ែគាត់ឃើញតែគាត់ឃើញច្បាស់ជាស៊ូនោមចុះស៊ូនោមឡើងគាត់ជីដឹងការពិតមិនអីទេឥឡូវបងទៅផ្ទះជាមួយនឹងខ្ញុំទៅហើយចាំពេលទំនេរខ្ញុំនឹងទៅនិយាយជាមួយនឹងបងថ្លៃអរគុណណាប្អូនប្រុសបងពឹងពាក់លើឯងហើយសូមរំខានឯងមួយរយៈពេលខ្លីមិនអីទេបងស្រីបងគឺជាបងរបស់ខ្ញុំណាមានអីទៅរំខានទៅបាយមកហូបឆ្អិនហើយបន្តិចទៀតលោកប្តីប្រកាសជាមកហើយចាំមើលចុះពេលដែលគាត់បានហូបមកហូបដែលគាត់ចូលចិត្តគាត់ច្បាស់ជាសប្បាយចិត្តហើយនឹងសរសើរខ្ញុំជាមិនខានអូនសំឡាញ់អូនមើលតើបងនាំអ្នកណាមកនេះអូបងថ្លៃសប្បាយចិត្តណាស់បានជួបបងនេះបងមកលេងពួកខ្ញុំមែនទេអើយអត់ទេនីតាគឺបងចង់មកសុំស្នាក់នៅទីនេះមួយរយៈពេលខ្លី
ត្រូវហើយអូនព្រោះថាគាត់នឹងបងថ្លៃកំពុងតែឆ្លោះគ្នាដូច្នេះហើយគាត់សុំស្នាក់នៅផ្ទះយើងមួយរយៈប្រហែលជា2-3ថ្ងៃអីគាត់ត្រឡប់ទៅវិញហើយអើយមិនអីទេមិនអីទេស្នាក់នៅយូរប៉ុណ្ណាក៏បានដែរទីនេះរីករាយស្វាគមន៍បងជានិច្ចបងសប្បាយចិត្តណាស់ដែលឃើញប្អូនៗទាំងពីរអ្នករបស់បងនេះរីករាយស្វាគមន៍បងបើអញ្ចឹងបងសូមផ្ញើខ្លួនផ្ញើប្រានហើយមានការងារអីចាំបងជួយធ្វើឯងមិនឲ្យឯងនេះធ្វើតែម្នាក់ឯងនោះទេមិនជួយមិនអីទេបងបងនៅតែស្ងៀមស្ងៀមទៅការងារទាំងអស់នេះកំប៉ិចកំប៉ុកតិចតួចនោះទេខ្ញុំអាចរ៉ាប់រងបានម៉ោះម៉ោះបើអញ្ចឹងពួកយើងហូបបាយទៅព្រោះថាបងឃ្លានបាយហើយអូម្ហូបអីហេតុអីក៏ឈ្ងុយខ្លាំងម្ល៉េះគឺស្លោមួយជូកដាតកូនត្រីណាបងពិសេសខ្លាំងម្ល៉េះបងក៏ចូលចិត្តម្ហូបនេះដែរបើអញ្ចឹងដឹងតែឆ្ងាញ់មាត់ហើយបើបងបងចូលចិត្តអញ្ចឹងពិសាច្រើនច្រើនទៅព្រោះតែថ្ងៃនេះខ្ញុំដាំបាយច្រើនខ្លាំងណាស់ម្ហូបប្រពន្ធខ្ញុំធ្វើមិនដែលទាស់ចិត្តទេបងអើយនីតាឯនីតាគ្រាន់តែឃើញឯងមកនៅផ្ទះវាក៏ទុកការងារចោលឲ្យឯងធ្វើវាក៏ចេញទៅក្រៅបាត់មីប្អូននេះមិនបានទេអញនឹងទូពិតប្រាប់ប្តីវាឲ្យប្តីវាចាត់ការម្ដងប៉ាកែណាប៉ាកែអាខាំងមកយាដកខ្ញីធ្វើទូកំសត់យកចិត្តប្តីនៅមុខប្តីធ្វើខ្លួនជាមនុស្សស្រីឧស្សាហ៍តែតាមក៏ពិតទៅខ្ជិលឲ្យរលួយអញធ្វើការងារឡើងមកព្រឹកធំទៅហើយនៅមិនទាន់ឃើញវាត្រឡប់មកផ្ទះទៀតមិនដឹងថាវាទៅទិញស្អីខ្លះនោះទេចង់ដឹងណាថាវាទៅនឹងវាទិញស្អីខ្លះទៅសង្ស័យតែទៅទិញអីវ៉ាន់អស់ពីផ្សារហើយមើលទៅបងស្រីខ្ញុំមកដល់ហើយអូនេះឯងមកដល់ហើយអីហើយចុះទិញស្អីក៏ច្រើនខ្លាំងម្ល៉េះប្អូនអូគឺមានសម្លៀកបំពាក់និងគ្រឿងសម្អាងបន្តិចបន្តួចនឹងណាបងអញថាអីចេះខុសវាដើរបំផ្លាញប្រាក់ប្តីវាខំប្រឹងរកប្រាក់ឲ្យតត្រុកកាប់ដីហាក្តៅទំរំតែបានប្រាក់មកកាក់បសេនមកវាមិនមែនជារឿងងាយទេតែមីប្រពន្ធនេះវាបែរជាកញ្ជើធ្លុះដើរចាយប្រាក់ចេះខ្ជិលចាំមើលណាអញនឹងយករឿងនេះទៅប្រាប់ប្តីឯងហើយបងស្រីរតនេះបងលើខ្ញុំនិយាយទេហេតុអីក៏បងមើលទៅភ្លឹកភ្លឹកអញ្ចឹងអូគ្មានអីទេគ្មានអីទេគឺបងសរសើរឯងហ្នឹងណាដោយសារតែឯងចេះថែខ្លួនអញ្ចឹងតើទៅបានជាសម្រស់ស្រស់ស្អាតនឹងនៅក្មេងបងមិនចង់ខ្ញុំពេកហើយមានតែក្មេងយ៉ាងណាទេមើលបងចោះមុខក្មេងជាងខ្ញុំទៅទៀតបងចាស់ហើយមិនយ៉ាងអាចមុខក្មេងជាងឯងបានទៅអឺបើអញ្ចឹងឯងឆាប់យកអវ៉ាន់ទៅទុកទៅបងណានឹងធ្វើម្ហូបឲ្យឯងហូបអូមិនអីទេបងស្រីទុកឲ្យខ្ញុំជាអ្នកធ្វើវិញបងធ្វើការងារមកព្រឹកប៉ះជាហត់ហើយបងសម្រាកសិនទៅចាំពេលបាយម្ហូបឆ្អិនចាំខ្ញុំហៅបងវាមិនចង់ឲ្យអញធ្វើដោយសារតែគៀកម៉ោងប្តីវាមកដល់ផ្ទះហើយបានជាវាខំប្រឹងសម្ដែងឲ្យប្តីវាមើលថាវាជាមនុស្សឧស្សាហ៍ព្យាយាមមីមួយនេះពិតជាល្បិចខ្ពស់ខ្លាំងណាស់ល្បិចខ្ពស់យ៉ាងណាក៏លាក់ភ្នែកអញមិនចិត្តដែរនាងឯងនាងត្រៀមខ្លួនទៅតិចទៀតណាប្តីនឹងដៀលក្បាលហើយបងស្រីនេះបងកាត់អីហាត់អីក៏ផ្លឹកផ្លឹកបែបនេះបងមិនស្រួលខ្លួនឬក៏យ៉ាងម៉េចទៅអូគឺគ្មានអីទេបងកំពុងតែកើតតើបងគិតដល់រឿងអីទៅបានជាធ្វើឲ្យបងភ្លឹកបែបនេះហើយនីតាឯងក៏ដឹងដែរថាបងកំពុងតែមានរឿងជាមួយនឹងស្វាមីដូច្នេះហើយចេះតែគិតមិនតែស្មាននេះគាត់រាប់បានហូបបាយហូបទឹកហើយឬនៅទេគិតទៅបងឯងល្អប៉ុណ្ណឹងហើយនៅតែស្វាមីបងឯងធ្វើបែបបងឯងទៀតពិតជាគួរអាណិតខ្លាំងណាស់
បានហើយបានហើយឈប់រំលឹករឿងនឹងទៅនាំទៅជឿចាប់នោះទេពួកយើងគួរតែចែកការងារគ្នាធ្វើទៅនាងនីតានាងជើងល្អនាងឯងនេះណាដូចជាឯករាជ្យពេកហើយអាងតែប្តីទៅធ្វើការបាត់បាត់ហើយក្តៅផ្សារទិញនេះទិញនោះបំផ្លាញប្រាក់ច្រើនខ្លាំងណាស់មិនដឹងថាកាលពីមុនឯងបំផ្លាញដល់កម្រិតណានោះទេតែចាប់ពីថ្ងៃនេះតទៅមានយើងនៅជាមួយធ្វើជាភ្នែកជាច្មោះហើយមិនឲ្យឯងនេះណាបំផ្លាញប្រាក់ប្អូនប្រុសរបស់យើងដែលខិតខំប្រឹងរកដោយលំបាកនោះទេឯងចាំមើលចុះថ្ងៃនេះណាបើមិនឲ្យប្តីឯងបដៅឯងទេមិនចាំបាច់ហៅយើងមីសេរីរត់ទេវើយអូបងស្រីហេតុអីមកអង្គុយនៅមុខផ្ទះអញ្ចឹងប្រញាប់ចូលទៅហូបបាយទៅគឺបងចាំឯងនឹងណាសំណាងចាំខ្ញុំបងមានការអីមែនទេប្រកាសជាមានហើយគឺជារឿងធំទៀតផងរឿងធំប្រហែលជារឿងគ្រួសារបងហើយមែនទេខ្ញុំអត់ទាន់បានទៅជួបបងថ្លៃផងអត់ទេមិនមែនជារឿងគ្រួសាររបស់បងទេគឺជារឿងរបស់ឯងនឹងហើយបើអញ្ចឹងបងឆាប់និយាយមកតើរឿងអីទៅគឺនាងនីតាដែលជាប្រពន្ធឯងនឹងណានាងថ្ងៃនេះដើរផ្សារចាយប្រាក់អស់ច្រើនខ្លាំងណាស់ទិញសុទ្ធតែរបស់ឥតប្រយោជន៍ទិញរបស់ឥតប្រយោជន៍តើគេទិញអ្វីខ្លះទៅបងគឺនាងបានទិញសម្លៀកបំពាក់ទិញក្រែមម្សៅទិញទឹកអប់ហួយទិញច្រើនណាស់ថ្ងៃនេះណានាងបានចេញពីផ្ទះតាំងពីព្រលឹមរហូតដល់បាយថ្ងៃត្រង់ទើបនាងត្រឡប់មកមិនអីទេបងស្រីព្រោះថានាងមិនដែលទិញនោះទេយូយូទើបនាងទិញម្ដងឲ្យនាងទិញខ្លះទៅស្លាប់ហើយឯងជាប្តីប្រភេទអីទៅឃើញប្រពន្ធចាយប្រាក់ខ្ជិះខ្ជីបែបនេះហើយឯងគ្មានចិត្តខឹងកុំកូនថាឲ្យនាងមិនតិចទេអីណែគេថាដប់ដៃតនៅក្ដៅតនាងទៅតែចាប់ផ្ដើមធ្វើបាបឯងណាឯងគួរតែពុតនាងឲ្យហើយទៅកុំឲ្យយកប្រាក់របស់ឯងតែខំប្រឹងរកដល់លំបាកនឹងទៅចាយខ្ជិះខ្ជីឲ្យសោះអត់ទេបងស្រីបងប្រហែលជាយល់ច្រឡំហើយព្រោះបងទៅតែចូលមកនៅទីនេះប៉ុន្តែអារបស់អស់នឹងយូយូទើបនាងទិញម្ដងនេះបងមកចំពេលនាងទិញហើយទើបបងគិតថានាងខ្ជះខ្ជាយបែបនេះទៅឯងខំកាន់ជើងវាទៅវាធ្វើខ្លួនផ្លែកផ្លែកបែបនេះឯងមិនគិតថាសង្ស័យបន្តិចទេអីមិនសង្ស័យទេបងអើយមិនដឹងថាត្រូវសង្ស័យស្អីផងមិនសង្ស័យទៀតបានបើអញ្ចឹងបងនឹងរៀបរាប់ប្រាប់ឯងទៅចុះនាងនៅតែផ្ទះនោះទេចាំបាច់អីតែងខ្លួនស្អាតស្អាតប្រើសម្លៀកបំពាក់ថ្មីថ្មីបាញ់ទឹកអប់ឲ្យក្អូបក្អូបធ្វើអីទៅលើកលែងតែវាមានសហាយអាយ៉ាបងអាបងនិយាយបែបនេះកាន់តែវែងឆ្ងាយទៀតហើយគុំនិយាយអញ្ចឹងអីយ៉ាងម៉េចនេះបងស្រីនិយាយប្រាប់ឯងឯងមិនជឿទេអីបងគ្រាន់តែចង់ឲ្យឯងល្អនោះទេមិនចង់ឲ្យឯងបែកខ្ញែកគ្រួសារដូច្នេះហើយតនរឿងតិចតិចបដែបដៅប្រពន្ធឯងឲ្យហើយទៅគុំឲ្យនាងបានដៃខាងពេកបានបងស្រីអារឿងហ្នឹងទុកម្ល៉េះសិនទៅពួកយើងចូលទៅហូបបាយសិនអឺទៅហូបបាយទៅតែកុំភ្លេចណាបដៅប្រពន្ធឯងខ្លះផងកុំនិយាយឮពេកប្រយ័ត្នតែប្រពន្ធខ្ញុំឮគេអន់ចិត្តចំពោះបងណាព្រោះថាគេចូលចិត្តបងខ្លាំងណាស់មិនដឹងថាបងនិយាយអញ្ចឹងដាក់គេនោះទេឯងនិយាយបែបនេះគិតថាបងជាមនុស្សអាក្រក់ហើយមែនទេអត់ទេអត់ទេខ្ញុំអត់ចង់ឲ្យឈ្លោះគ្នាបានហើយកុំសួរនាំដេញដោលអីនាំតែរឿងវែងឆ្ងាយទេបងព្រោះថាពេលនេះខ្ញុំឃ្លានបាយខ្លាំងណាស់មើលចុះម៉ោង12ម៉ោង1ទៅហើយខ្ញុំក៏ប្រញាប់ទៅចំការវិញទៀតផងបើអញ្ចឹងប្រញាប់ទៅញ៉ាំបាយទៅអ
ងកើតអីមានបញ្ហាអីតានតឹងគិតមិនចេញមែនទេទើបបានជាបងដល់ដង្ហានធំបែបនេះនិយាយប្រាប់អូនមកអូគឺគ្មានអីទេអូនអូនឆាប់គេងទៅអូមែនអីបងអូនភ្លេចប្រាប់បងទៅថ្ងៃនេះអូនបានដកប្រាក់មួយចំនួនដើម្បីយកទៅទិញសម្លៀកបំពាក់និងគ្រឿងសម្អាងខ្លះខ្លះមិនអីទេអូនចង់ទិញអីក៏ទិញទៅព្រោះប្រាក់នៅនឹងអូនហើយតើទោះជាប្រាក់ទាំងអស់នៅអូនក៏ពិតមែនតែការចាយរីអីអូនត្រូវតែនិយាយប្រាប់បងបងត្រូវតែទទួលដឹងដូចគ្នាបានអូនសម្លាញ់ឥឡូវនេះបងដឹងហើយអូនចង់ទិញអីក៏ទិញទៅបងចិត្តបាននឹងអូនខ្លាំងណាស់បានអញ្ចឹងបងឆាប់សម្រាកទៅថ្ងៃស្អែកត្រូវធ្វើការងារបន្តទៀតអូបងសួរអូនមួយសិនហើយចុះយ៉ាងម៉េចដែរនៅពេលដែលអូនបានរស់នៅជាមួយនឹងបងថ្លៃបែបនេះតើគាត់មានបង្កបញ្ហាអីឲ្យអូនឈឺក្បាលដែរឬអត់អត់មានបញ្ហាអីទេណាបងបងថ្លៃគាត់ជាមនុស្សរស់រាយហើយស្រួលទៀតផងគាត់តែងតែជួយរំលែកការងារអូនមិនចង់ឲ្យគាត់ធ្វើទេឲ្យគាត់នៅស្ងៀមស្ងៀមតែគាត់មិនព្រមអូនមានតែក្រែងចិត្តគាត់វិញមិនចង់ឲ្យគាត់គិតថាមករស់នៅជាមួយយើងហើយគាត់ធ្វើការងារហត់លំបាកនោះទេបើអញ្ចឹងមិនអីទេបងធូរទ្រូងបន្តិចបងស្មានតែអូនមានសម្ពាធហើយតើដែលរស់នៅជាមួយនឹងបងថ្លៃបែបនេះស្លាប់ហើយគាត់ទៅតែមករស់នៅទីនេះបាន2ថ្ងៃបងមិនគួរណាសួរសំណួរបែបនេះនោះទេបើបងថ្លៃលើគាត់ច្បាស់ជាខឹងហើយណាបើគាត់អន់ចិត្តប្រកាសជាគាត់រត់ចេញជាមិនខានបើអញ្ចឹងឆាប់គេងទៅអូនបងឈប់សួរហើយពួកឯងពីរអ្នកនេះផ្អែមល្ហែមដល់ហើយមានគិតអាសូរដល់បងដែរទេនៅឆ្ងាយប្តីត្រូវមករស់នៅជាមួយពួកឯងមើលពួកឯងផ្អែមល្ហែមរាល់ថ្ងៃអូត្រូវហើយខ្ញុំគិតថាថ្ងៃនេះខ្ញុំរត់ទៅនិយាយជាមួយនឹងបងថ្លៃហើយបងកុំបារម្ភអីណាខ្ញុំនឹងជួយផ្សះផ្សាដើម្បីឲ្យបងនិងបងថ្លៃឆាប់ត្រូវគ្នាវិញមិនបាច់ទេប្អូនប្រុសយល់ល្អរឿងនេះណាទុកឲ្យបងនិងគាត់ជាអ្នកដោះស្រាយដល់ខ្លួនឯងវិញបងមិនចង់ឲ្យឯងនេះទៅនិយាយសម្រួលនោះទេនាំតែគេមើងងាយថាពួកយើងនេះវាអន់ជាប្តីប្រពន្ធនឹងគ្នាទោះជាអ្នកណាទៅនិយាយរកអ្នកណាមុនក៏វាមិនជាបញ្ហាដែរណាបងមិនអន់អីនោះទេត្រូវហើយឯងនិយាយគឺវាត្រឹមត្រូវណាស់តែចង្គៀងផ្ទះអ្នកណាភ្លឺតែផ្ទះអ្នកនោះឯងអ្នកនៅខាងក្រៅមិននឹងដឹងថាក្នុងផ្ទះនោះមានបញ្ហាអីកើតឡើងទៅណាហើយឈប់និយាយទៅនាំគ្នាហូបបាយអូនណាអូនញ៉ាំសាច់ឲ្យច្រើនច្រើនទៅណាចាបងសំឡាញ់បងក៏ត្រូវតែពិសារឲ្យបានច្រើនច្រើនដែរទៅយីមើលប្អូនប្រុសខ្ញុំគេធ្វើទៅចុះហេតុអីក៏សំឡាញ់យកចិត្តនាងនីតានេះអីក៏ខ្លាំងម្ល៉េះនាងនេះនៅតែផ្ទះមិនដែលធ្វើស្អីសោះសំណុកសុកស្រួលដល់ហើយចាយប្រាក់ខ្ជះខ្ជាយទៀតមិនបានទេខ្ញុំត្រូវតែបដៅប្អូនប្រុសខ្ញុំមិនឲ្យគេយកចិត្តយកខ្លាំងប្រពន្ធបែបនេះឡើយនាំតែប្រពន្ធជាន់ក្បាលថ្ងៃនេះគិតថាចង់ទៅដាក់កាហ្វេមួយកែវដើម្បីឲ្យវាស្វាងព្រោះថាមករយៈនេះហាក់ដូចជាមានអារម្មណ៍តក់ប្រមល់ខ្លាំងណាស់អេសំណាងឈប់សិនហើយនេះទៅស្រែហើយអីប្រញាប់ទៅម្លេះទៅដាក់កាហ្វេមួយកែវសិនទៅដឹងអូលោកមេភូមិខ្ញុំអត់ចេះទេខ្ញុំចេះតែផឹកតែរៀនទៅយើងជាមនុស្សប្រុសណាអត់ចេះផឹកកាហ្វេយ៉ាងម៉េចផឹកកាហ្វេវាល្អជាងផឹកស្រាយើងឃើញឯងចេះផឹកស្រាតែអត់ចេះផឹកកាហ្វេទៅវិញ
អូស្រាក៏ខ្ញុំមិនសូវប៉ិនដែរលោកមេភូមិខ្ញុំចេះផឹកក៏ពិតមែនប៉ុន្តែខ្ញុំផឹកតែមួយកែវពីរកែវហ្នឹងគឺស្វឹងហើយអោអីនេះល្អមែនហើយឥឡូវម៉េចឃើញបងស្រីមកនៅជាមួយដែរហីបាទត្រូវហើយលោកមេភូមិព្រោះថាគាត់ឆ្លួគ្នាជាមួយប្តីដូច្នេះហើយទើបមកស្នាក់នៅផ្ទះខ្ញុំមួយរយៈហ្នឹងណាអោបើសិនជាគេកែតម្លាប់ណាមិនដឹងជាល្អយ៉ាងណាទេលោកមេភូមិនិយាយតើចង់បានន័យថាយ៉ាងម៉េចហ្នឹងហើយចុះឯងព្រោះនៅជាមួយបងស្រីឯងតាំងពីតូចក្រូចឆ្មាមកអត់ស្គាល់ចរិតបងស្រីឯងទេអីចរិតគាត់មែនទេកាលពីតូចគឺគាត់ចូលចិត្តចង់ឈ្នះខ្ញុំខ្លាំងណាស់ខ្ញុំដឹងតែប៉ុណ្្នឹងឯងនៅពេលដែលគាត់រៀបការខ្ញុំទើបតែវ័យជំទង់មិនសូវបានគិតគូរប្រមាណនោះទេក៏មិនដឹងថាគាត់មានចរិតបែបណាដែរឯនេះសុំបីតបងស្រីខ្លួនឯងក៏មើលមិនបានច្បាស់ដែរត្រូវហើយមិនអីទេកុំតែគិតរឿងចឹងចឹងពូជូនពរឲ្យគេឆាប់ត្រូវគ្នាជាមួយនឹងប្តីវិញខ្ញុំនេះចង់ទៅជួយសម្រួលណាស់លោកមេភូមិអើយប៉ុន្តែគាត់មិនឲ្យទៅសោះគាត់គិតតែពីចង់ឈ្នះអឺអីទេតើមកអាទិត្យអីហ្នឹងរត់រកគ្នាវិញហើយពូអស់នឹងនោះអូបអូនប្រុសនេះឯងនៅទីនេះទេអីអើយបងពិបាកចិត្តណាស់ប្អូនឯងប្អូនមានរឿងអីហ្នឹងបងស្រីហេតុអីក៏យំបែបនេះអឺហើយហើយចុះលោកមេភូមិមិនមានការងារអីត្រូវទៅណាទេអីបើអញ្ចឹងលោកមេភូមិអញ្ចឹងទៅចុះខ្ញុំមានរឿងចង់និយាយជាមួយប្អូនប្រុសខ្ញុំតែពីរនាក់អាយ៉ារឿងអីរឿងគ្រួសារមែនទេយើងជាមេភូមិអាចដោះស្រាយបានឲ្យយើងស្ដាប់ផងទៅបងស្រីបើបងមានបញ្ហាអីនិយាយមកលោកមេភូមិគាត់ក៏ជាចាស់ជាទុំនៅទីនេះដែរគាត់អាចជួយដោះស្រាយបានអឺណែអើយនិយាយក៏បានដែរគឺប្រពន្ធរបស់ឯងហ្នឹងណាតាំងពីបងរស់នៅជាមួយឯងដឹងដែរទេនាងនីតានោះវាមិនដែរធ្វើអីនោះទេវាអង្គុយតែបជាច្អល់ប្រាប់បងធ្វើនេះប្រាប់បងធ្វើនោះចាត់ទុកបងឲ្យដូចជាអ្នកបម្រើអញ្ចឹងមិនគោរពស្រឡាញ់កោតខ្លាចបងជាបងថ្លៃនោះទេតែនៅពេលដែលឯងចិត្តទៅដល់ផ្ទះនាងក៏សម្ដែងធ្វើជាប្រពន្ធល្អធ្វើជាមនុស្សស្រីសាព្យាយាមបងហួសចិត្តខ្លាំងណាស់នៅពេលដែលឃើញនាងធ្វើចរិតបែបនេះថាម៉េចបងស្រីប្រពន្ធខ្ញុំនឹងមែនទេដែលធ្វើបាបបងនោះអាយ៉ាបងមានការយល់ច្រឡំទេដឹងមែនហើយនេះតាគ្នាស្លូតខ្លាំងណាស់ហេតុអីក៏គ្នាអាចធ្វើអញ្ចឹងបានទៅហើយឯងក៏ជាបងថ្លៃគេទៀតរឹតតែមិនអាចហើយត្រូវហើយខ្ញុំនោះនៅផ្ទះប្អូនប្អូនគេបជាធ្វើអីក៏បានខ្ញុំនិយាយអីក៏គ្មានណាជឿទឹកមាត់សាបដូចជាទឹកទន្លេណាហើយចាត់ទុកតែខ្ញុំមិនបាននិយាយអីចុះសំណោះខ្លួនខ្លាំងណាស់ត្រូវប្តីដេញចេញពីផ្ទះហើយមកនៅផ្ទះប្អូននៅពេលដែលយើងមានទុកលំបាកនិយាយប្រាប់គេត្រូវប្អូនមិនជឿទៀតឈឺចាប់ខ្លាំងណាស់លោកអើយបងអាមិនមែនថាខ្ញុំមិនជឿបងនោះទេប៉ុន្តែអ្វីដែលបងនិយាយប្រាប់ខ្ញុំនេះណាគឺផ្ទុយស្រឡះពីចិត្តប្រពន្ធខ្ញុំផឹងតែម្ដងនាងមិនមែនជាមនុស្សអញ្ចឹងនោះទេសួរតែលោកមេភូមិក៏គាត់ដឹងច្បាស់ដែរមែនហើយខ្ញុំជាមេភូមិនេះក៏មិនជឿដែរគេថាមនុស្សស្រីមានយា100ចម្ពោះដូច្នេះហើយប្រុសគ្មានថ្កែយល់នោះទេថានាងនីតានេះវាពូកែសម្ដែងដល់កម្រិតណាត្រូវហើយគេជាម្ចាស់ផ្ទះគេមានសិទ្ធិបជាក្បាលអ្នកនៅជាមួយនឹងឲ្យធ្វើយ៉ាងម៉េចក៏បានដែរចាត់ទុកថាខ្ញុំមិនបាននិយាយចោះខ្ញុំមិនចង់បបាយបបាក់ក្រុមគ្រួសារប្អូននោះទេកុំឲ្យគេបែកបាក់ដោយខ្ញុំឲ្យខ្ញុំនេះវាឈឺចាប់តែម្នាក់ឯងចោះខ្ញុំត្រូវតែរៀបចំកៅអៅចេញពីផ្ទះនឹងហើយទៅបានសោកខ្ញុំមិនចង់រំខានពួកគេនោះទេប្រហែលជានីតាវាធ្វើបែបនេះវាចង់ដេញខ្ញុំចេញពីផ្ទះហើយបានខ្ញុំនឹងចាក់ចេញពីទីនេះសំណាង
ឯងនៅជាមួយប្រពន្ធឯងបានសុខចុះណាបងមិនរំខាននោះទេអូយបងបងកុំទៅអីឃើញបងទឹកមុខបែបនេះហើយរៀបរាប់យ៉ាងក្បោះក្បាយអញ្ចឹងខ្ញុំគិតថាបងប្រហែលជាមានអ្វីប៉ះទង្គិចជាមួយនឹងប្រពន្ធខ្ញុំមែននឹងហើយលោកមេភូមិតើលោកមេភូមិយល់អញ្ចឹងដែរអត់អឺមានភ្លើងមានផ្សែងមានផ្សែងមានភ្លើងយើងមិនដឹងថាយ៉ាងណានោះទេតើតើឯងស្រាវជ្រាវសិនហឹមប្រកាសជាអញ្ចឹងមែននឹងហើយបើនាងមិនធ្វើអញ្ចឹងបងស្រីក៏មិនខឹងនៅថ្នាក់នឹងដែរត្រូវហើយត្រូវហើយបងមិនមែនជាមនុស្សអត់ហេតុផលទេតើតើគេធ្វើបាបបងមុនតើបានបងរើបំរាស់ឯងទៅបដៅប្រពន្ធឯងទៅកុំឲ្យនាងនេះណាបានដៃខាងពេកសំបីតើបងថ្លៃក៏មិនគោរពកោតខ្លាចដែរនោះតោះបងស្រីខ្ញុំនឹងជួយរកយុត្តិធម៌ឲ្យបងអាយ៉ាមើលទៅអាសំណាងដូចជាខឹងខ្លាំងណាស់តិចលោកវិធូបាបប្រពន្ធវាមែនទេដឹងបងបងថ្លៃអាយ៉ាមកជាមួយគ្នាតែម្ដងណោះហើយចុះបងមិនទៅចំការទេអីហេតុអីក៏អូនធ្វើបែបហ្នឹងអូនធ្វើអញ្ចឹងដូចជាហួសហេតុពេកហើយអូយចិត្តត្រជាក់ណាស់បងប្រុសកុំខឹងអីមានរឿងអីដោះស្រាយគ្នាតាមស្រួលទៅមានរឿងអីប្តីសម្លាញ់ហេតុអីក៏បងខឹងបែបនេះអញ្ចឹងអ្នកណាធ្វើឲ្យបងខឹងអូនមិនពេញចិត្តគ្រូសាស្ត្របងមែនទេបានជាអូនធ្វើដល់ថ្នាក់ហ្នឹងអត់ទេអូនមិនបានមិនពេញចិត្តឯណាអូនសប្បាយចិត្តទៅវិញតើហើយចុះសុកសុកហេតុអីក៏បងនិយាយបែបនេះអូនមិនយល់ទេបានហើយមិនចាំបាច់ធ្វើពុតទេណានីតាឯនេះណាឈប់មកយាដកខ្ញីតទៅទៀតទៅនៅមុខប្អូនប្រុសរបស់យើងធ្វើជាប្រពន្ធល្អតែនៅក្រៅខ្នងប្អូនប្រុសរបស់យើងឯនេះក៏ចាប់ផ្ដើមធ្វើបាបយើងអាងតែយើងក្បាលមួយតែឯងនៅផ្ទះឯងឯងចង់ដេញយើងចេញហើយទៅបានជាឯងធ្វើបាបយើងដល់ថ្នាក់នេះអត់ទេបងថ្លៃណាកុំនិយាយអីផ្ដេសផ្ដាសខ្ញុំមិនអាចធ្វើបាបបងបានទៅខ្ញុំគោរពបងខ្លាំងណាស់ឮទេឮទេបងស្រីនិយាយច្បាស់ណាស់ថាអូនឯងធ្វើបាបគាត់ហេតុអីគាត់ឯងធ្វើបែបនេះអត់ទេខ្ញុំមិនបានធ្វើអីទេអាយ៉ាបងថ្លៃហេតុអីក៏បងចាត់ប្រកាន់ខ្ញុំបែបនេះខ្ញុំមិនបានធ្វើអីប៉ិតមែនហេតុអីក៏បងមិនជឿអូនប្អូនប្រុសមនុស្សស្រីដូចជានាងនីតានេះណាបងថាយល់ល្អគួរតែកុំយកខ្លួនបៀតអីលែងវាចោលទៅនាងនេះហាសាហាវពឹសពុលជាទីបំផុតហើយខ្ញុំទៅធ្វើអីទៅបងស្រីរត់បងឆាប់និយាយមកនៅមុខខ្ញុំបងធ្វើល្អនិយាយល្អជាមួយខ្ញុំនៅសុកសុកបងបាយជាតែផ្លំតិចប្តីខ្ញុំឲ្យប្តីខ្ញុំមកថាឲ្យខ្ញុំបែបនេះហើយបងក៏មកចោតប្រកាន់តែខ្ញុំធ្វើបាបបងឲ្យខ្ញុំធ្វើយ៉ាងម៉េចបានអ្នកទាំងអស់គ្នាជឿទៅខ្ញុំពិតជាស្អាតស្អំមិនបានធ្វើអីពិតមែនបានហើយបើសិនជាអូនល្អមែនមិនមែនបងស្រីគាត់មកនិយាយពាក្យនេះដាក់បងនោះទេចុះបងមានផុសតាំងដែរទេថាខ្ញុំបានធ្វើបាបបងថ្លៃនោះបងឆាប់យកចេញមកបើសិនជាបងមានផុសតាំងខ្ញុំមិនប្រកែកខ្ញុំនឹងដាក់ចេញភ្លាមមិនចាំបាច់ឲ្យអ្នកទាំងអស់គ្នាដឹងខ្ញុំឡើយណែនឹងសេះជើងល្អឯងធ្វើខុសហើយឯងត្រូវការផុសតាំងអីទៀតទៅធ្វើអីដឹងខ្លួនឯងច្បាស់ហើយរាល់ថ្ងៃនេះគ្មានធ្វើអីទេនៅតែផ្ទះអង្គុយវិជាគេវិជាលេខវិជាកាត់ហើយនឹងដើរបំផ្លាញប្រាក់ដើរផ្សារទិញនេះទិញនោះទិញតែរបស់ឥតប្រយោជន៍បានហើយនាងស្រីរត់ឈប់ដើរបំផ្លាញគេទៀតទៅហេតុអីក៏ចរិតនាងអាក្រក់បែបនេះហាបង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 សម្លាញ់ហេតុហេតុអីក៏បងនាំលោកមេភូមិមកទីនេះដែរអញ្ចឹងមិនមែនគេនាំយើងទេគឺយើងទៅនាំគេមកនឹងណាបងថ្លៃតើមានរឿងអីទៅ
ឯងកុំជឿបងស្រីឯងឲ្យសោះនាងនេះសាហាវខ្លាំងណាស់នាងប្រហែលជាកើតរោគវិកលចរិតហើយនាងចូលចិត្តចាក់រុកគេធ្វើយ៉ាងណាឲ្យតែគ្រួសារគេឆ្លោះគ្នាមិនខ្វល់ថាគ្រួសារអ្នកណានោះទេទោះបីជាបងប្អូនសាច់ញាតិឯងក៏នាងធ្វើអញ្ចឹងដែរដឹងទេហេតុអីបានជាបងដេញនាងចេញពីផ្ទះព្រោះតែនាងចាក់រុកឪពុកក្មេកឲ្យឆ្លោះគ្នាជាមួយម្ដាយក្មេកអូនោះមែនហើយអីក៏សាហាវខ្លាំងម្ល៉េះអូការប៉ិនអញ្ចឹងតើតើបានជាបងថ្លៃដេញគាត់ចេញពីផ្ទះហើយពេលនេះគាត់ក៏មកចាក់រុកឲ្យខ្ញុំនឹងស្វាមីឆ្លោះតោះតែងគ្នាទៀតនេះបើសិនជាប្តីរបស់បងមិនមកទេម្ល៉េះខ្ញុំមកក៏ត្រូវលែងលះជាមួយនឹងស្វាមីបាត់ទៅហើយបងស្រីរឿងនេះពិតប្រាកដមែនទេបងឆាប់និយាយមកអឺគឺណែមិនបាច់គឺណែអីទៀតនោះទេបើអ្នកទាំងអស់គ្នាមិនជឿណាខ្ញុំនឹងទៅហៅឪពុកម្ដាយខ្ញុំមកដើម្បីបកស្បែកមុខនាងបងស្រីគេមានផុសតាងគេមានសាក្សីគ្រប់គ្រាន់បងឆាប់និយាយមកអើយយើងនិយាយក៏បានដែរត្រូវហើយយើងវាចំណាយនឹងប្រពន្ធឯងយើងស្អប់នាងណាស់ដោយសារតែនាងនេះនៅតែផ្ទះសំណុកសុខស្រួលមានប្តីស្រឡាញ់ថ្នាក់ថ្នមចំណែកឲ្យយើងវិញបែរជាត្រូវប្តីដេញចេញពីផ្ទះយើងឃើញបែបនេះហើយតើបានជាយើងចង់ឲ្យឯងនឹងរករឿងប្រពន្ធឯងដែរនឹងណាបងឲ្យបងហេតុអីក៏បងបំផ្លាញជីវិតគេទាំងដែលជីវិតរបស់បងអាប់អួរអញ្ចឹងហើយចង់ឲ្យអ្នកដទៃអាប់អួរដោយបងដែរខ្ញុំមិននឹកស្មានទេថាបងជាមនុស្សបែបនេះខ្ញុំស្ដាយណាស់ស្ដាយចិត្តដែលខំគោរពស្រឡាញ់បងកន្លងមកអូនសំឡាញ់ឲ្យបងសុំទោសផងបងមិននឹកស្មានថាបងស្រីបងនេះគាត់មានចរិតអាក្រក់បែបហ្នឹងនោះទេមិនអីតែបងទោះជាយ៉ាងណាពេលនេះការប៉ັດក៏បានលេតដាងហើយដែរគ្រប់យ៉ាងលេងអីហើយសុំតែបងឈប់យកច្រឡំលើអូនតទៅទៀតទៅបើអញ្ចឹងស្រីរត់អានាងទៅធ្វើកិច្ចសន្យានៅផ្ទះយើងទៅកុំឲ្យធ្វើទង្វើបែបហ្នឹងម្ដងទៀតបើសិនជាធ្វើអញ្ចឹងទៀតណាបំបែកបំបាក់ចាក់រុកគេនឹងខ្ញុំនឹងលេងធោះក្តៅហើយមែនហើយលោកមេភូមិខ្ញុំមិនកាន់ជើងនាងនោះទេហើយសូមប្រាប់ថាបើសិនជានាងនៅតែមិនកែចរិតដើរចាក់រុកគ្រួសារអ្នកនេះគ្រួសារអ្នកនោះទៀតខ្ញុំប្រកាសជាលែងនាងបានសម្រេចហើយនៅថ្ងៃក្រោយនោះអូយអត់ទេលោកប្តីកុំធ្វើអញ្ចឹងអីខ្ញុំរៀងហើយឈប់រមាស់មាត់ទៅចាក់រុកអ្នកណាតទៅទៀតហើយណាសូមតែបងត្រូវរើគ្នាជាមួយអូនវិញទៅណាបងស្រីចាប់ពីថ្ងៃនេះតទៅបើបងមានបញ្ហាអីឈប់រត់មករកឲ្យខ្ញុំជួយទៀតខ្ញុំលែងហ៊ានជួយបងឯងទៀតហើយដូច្នេះបងឯងត្រូវតែទៅជានីជាមួយនឹងបងថ្លៃវិញទៅហើយប្រយ័ត្នខ្លួនផងប្រយ័ត្នតែឆ្លោះគ្នាលើក្រោយគ្មានកន្លែងជ្រកកោនដឹងហើយបងមិនតែផ្លូវឆ្លោះគ្នាជាមួយនឹងស្វាមីទៀតទេ